បាទហើយព្រះធម៌ស្មូតមីបតអ៊ីដែគឺជាស្នាដៃនិពន្ធថ្មីរបស់អ្នកនាងតាំងស្រីពេជ្រដែលមានចំណងជើងថាបណ្ដាំម្ដាយសូមរីករាយសន្តាប់នៅព្រះធម៌ស្មូតនេះដូចតទៅអោកូនប្រុសស្រីញាតិមិត្តទាំងឡាយសូមកុំនឿយណាយនឹងដើរផ្លូវល្អសូមកូនតាំងចិត្តនៅឲ្យបានស្មោះសរស្គាល់កាត់ទញូធងព្រះធម៌ជាស្ពានអើយកូនត្រូវខំថែនៅក្បែរព្រះពុទ្ធដើចាក់ឲ្យផុតតម្រូវនិព្វានកសាងផ្លូវល្អធ្វើបុណ្យដាក់ទានទួងក្រឬមាននៅជារឿងធម្មតាអើយអើយពេលកូនបានដឹងគ្រប់សពអ្វីអ្វីជីវិតមានន័យនៅក្នុងសាសនាព្រះពុទ្ធព្រះធម៌ព្រះសង្ឃធម៌អាមានគ្រូអាចារ្យអ្នកព្រានប្រដៅអើយអើយត្រូវដើរផ្លូវល្អសន្សំកុសលបូជាជូនដល់គ្រប់អស់ញាតិផៅខិតខំទៅកូនតាន់ជីវិតនៅកុំធ្លាក់រណ្ដៅអើយ
ក្នុងភពម៉ាយអវិជ័យហើយអើយដើរមួយជំហានក្នុងស្ពានព្រះធម៌ប្រសាបវនៅលើលោកីព្រះពុទ្ធព្រះធម៌ប្រសាថ្លាថ្លៃគ្មានវត្តធុងអវ័យប្រៀបផ្ទឹមបានឡើយអើយអើយរូបាំងຕົកខាងអើយអនិច្ចំអនត្តាវិលវដសង្សារឥតកោះឥតត្រើយកើតចាស់ឈឺស្លាប់មើយជីវិតឥតសបើយព្រះធនីហើយជាផ្លូវនិព្វានអើយសូមអនុមោទនាស្ដាប់ព្រះធម៌ស្មូតជាធម្មទាន។